ឥឡូវយើងលើកទៅមើលអ្នកចាំទីនេះហុលកំហុយបាទគឺជាអ្នកចាំទីដែលមកពីបឹងកេតមានអុកសវ័នមានកីឡាករសម្បត្តិមានច័ន្ទវភៈមានសឿតបារាំងមានច័ន្ទពលិនដែលជាប្រធានក្រុមសិនកកដាបាទហើយបន្តទៀតកៅសុភេងហើយក៏មានសុខផាណាតខ្សែប្រយុទ្ធបាទលេខ7បំមកវិសិទ្ធបាទហើយបំរុងដូចច្រើនដូចជាវិសាលបាទកៅសុបាទរបស់ទីម៉ូវិញបាទមានអ្នកចាំទីបារ៉ាអ៊ូលហ្វូណាន់ដេសមានមិនដុនខាមានសូរ៉េសមានវីហ្គាសមានជេសុសជេសូរីប្រធានក្រុមកីឡាករដែលមានអាយុលើសបាទកីឡាអូវើអេចបាទបន្តមកទៀតក៏មានកីឡាករអេឌីតសាវីយ៉ូបាទកីឡាករអាល់ម៉ាន់ដាកីឡាករអ៊ីលីសមិនឃ្វីតាបាទកីឡាករណែលសុនហើយហាសានមកជន់ចិត្តអីរ៉ាបាទលោកភ្លីបតាមមកគ្រប់អង្គររបស់កម្ពុជាប្រជាជាតិអាសង់ទីនបាទគាត់អាប្រកួតទី2នេះហើយយើងនិយាយរំកថាបងនិយាយពីចិត្តវិញថាដាច់ខាតត្រូវតែឈ្នះទីមួយព្រោះអីយើងបន្តជួបជាមួយមីយ៉ាន់ម៉ាជួបជាមួយម៉ាឡេស៊ីសុទ្ធតែជាក្រុមខ្លាំងអាយុលើសបាទ over age បាទចំនួន2អ្នកទេបាទបកអ្នកចេញបាត់ហើយបាទគាត់មានឈ្មោះថា Folvaro Hafia បាទវ័យប្រកប25 26ឆ្នាំមកបាទជួយចាញ់ហើយបាទសម្បូរយុវជនដែរគប់បាល់គប់បាល់ហើយក៏ជួងមកជើងឡើងទៅលើបាទកន្លែងនេះទប់បានអត់ទេបាទមកវិសិទ្ធបាទមកវិសិទ្ធក៏មកគ្រប់ពីរ៉ោនដែរបាទអូយបាទបាក់កន្លែងនេះមកឈូសចេញទៅតាមការពីរបស់ទីអការរបស់កម្ពុជាតែអត់អីទេបាទតាមការពីប្រកបទាត់ចេញនៅបន្តជាប់ជើងសម្រាប់កម្ពុជាដដែលបាទបញ្ជូនមកស្លាប់ខាងស្ដាំណែឲ្យកែងនេះល្អមែនទែនបាទកកដាបាទទិនកកដាជាឆាប់បាល់បានទៅវិញប្រធានក្រុមរបស់គេបាទឥឡូវយើងឆាប់បាល់បានទៅវិញលេងលឿនតទៅមុខសូដាវីតអូយបាទកន្លែងនេះផ្លត់បានទៅហើយកម្ពុជាគ្រប់គ្រងបាល់បន្តទៅទៀតល្អណាស់បាទបាទបំផ្លងមកហួចច្រឡោះកន្លែងនេះឱកាសរបស់កម្ពុជាទាញទៅហើយអូយអត់អីទេទីមេខ្សែការពារមកវិសិទ្ធមកវិសិទ្ធមានការតវ៉ាឥឡូវលោកអញ្ញាកណ្ដាលគាត់ដាក់មើលនេះសិនបាទលោកហាសានជំនឿអ៊ីរ៉ាក់បាទដូចជាបាល់នេះបាល់ប៉ះដៃអូទៅទស្សនារូបភាពយឺតបាទនៅពេលដែលប៉ះជាមួយនឹងសិនកកដាបាទអោគាត់ត្បុកសិនកកដាមុនទេបាទកន្លែងនេះផ្លត់ខ្លួនឯងទេបាទផ្លត់ខ្លួនឯងព្រះរាជការគាត់គឺជាប្រធានគ្រប់គ្រងអញ្ញាកណ្ដាលនៅសហព័ន្ធកីឡាបាល់គាត់កម្ពុជាអញ្ចឹងគាត់មានចំណេះជំនាញច្បាស់ណាស់តែគាត់ថាបើសិនបើឲ្យគាត់មករាវលើខ្ញុំដែលជាវិទ្យាករនៅទីនេះត្រាប់គឺខុសគ្នាដាច់តែបើនិយាយពីច្បាប់នៃក្រឹត្យក្រមគឺគាត់មិនច្បាស់បាទបាននេះគឺបាល់ពីណីមិនចំពោះបាទគឺប្រហែលជាបង្អាក់ចលនាទៅមុខរបស់គូប្រកួតរបស់កាកដាមិញបាទបង្អាក់គឺពីណីមិនចំពោះបាល់ត្រូវទៅពីប៉ះប៉ះកីឡាករគ្នាឯងក៏បានប៉ះគូប្រកួតក៏បានបាទអាចចូលទីយើងឃើញមើលកីឡាករកម្ពុជាមិនអាចទៅឈើក្បែររញ៉ាគេបានទេបាទប៉ែតែប៉ែបាទចាំតិចបាទពីប៉ះចូលទីទៅហើយកាកដាទេសិនកាកដាទាត់តិចតិចណាស់ហេឡងខ្នងប៉ាខ្នងប៉ាខ្នងខ្សែកាពីបាទចូលទីបានមួយក្របបាត់ទៅហើយបាល់កន្លែងនេះស្រាលមែនទែនតែអរគុណដល់លេខ22ដែរបាទបាទចំពោះយើងឃើញសុខភេងប៉ាបាល់នេះគឺមិនចាប់ទុកជាផ្លូវការប៉ាបាល់ទេព្រោះគាត់បាទចូលក្នុងល្បែងច្បាស់គឺនៅពេលបាល់ត្រូវបានប៉ាហើយមានចលនាច្បាស់បាទហើយជំរាបជូនអញ្ចឹងថាបាល់នេះអាចលើសពីទីក្របឥឡូវយើងចាំមើលថាតែបើខ្ញុំវិញខ្ញុំគិតថាប្រមាណក្របក៏ដោយឲ្យតែឈ្នះសិនបាទឥឡូវឱកាសរបស់កម្ពុជាមកកន្លែងនេះអ្នកចាំទី Fernandez អូយបាទអត់អីលោកអញ្ញាការាលោកខ្ញុំមកចែកឲ្យបាទប្រយ័ត្នតទៅរំខានណានៅតំបន់អ្នកចាំទីបាទ4ពិន្ទុពីការប្រកួតចំនួន2លើកនេះបើសិនមកឈ្នះទេហើយបន្ទូស្មើជាមួយនឹងមីយ៉ាន់ម៉ាតែមីយ៉ាន់ម៉ាគេអាចមានគ្រាប់បានច្រើនជាងអូយសុទ្ធទីពេកអ្នកចាំទីអពីតែគេគ្រាប់ខ្លួនរបស់កីឡាករតែឥឡូវនេះគ្រូបង្វឹកហ្វ្រីដមម៉ាគាត់បដូរកីឡាករស្ទើរតែ10មុខមុនតែយើងនេះបានខ្លីច្រើនតែឥឡូវនេះបើឆ្ងាយតែម្ដងតែមិនដែរសវណ្ណឆ្លងមកភក្ត្រាបាទមួយទៅមួយពីខាងស្ដាំទៅក្រោះចូលបាទអ៊ំទីមកកំពុងតែបានបាល់មកបណ្ដាទៅមុខមួយទៅមួយមួយទៅមួយបាទអល្អណាស់បានងាប់បាចូលមកក្នុងផ្ទៃពេលនាងទីបាទគាត់កាប់មួយសិនកាប់មួយសិនបាទអូសុទ្ធពីចំណាយអឺមិនចូលទេបាទរហូតដល់ពីពីបាទកាប់មួយសិនមួយរឹកទៀតបាទគាត់កាប់មួយសិនប៉ុន្តែគាត់ខុសច្បាប់បន្តិចហើយបាទ
ខ្វះជើងបាទខ្វះជើងខាងកម្ពុជារបស់កម្ពុជាមិនឲ្យខាងកាកដាបាត់ម៉ែខ្លួនបានកាកដាបញ្ជូនបន្តទៅឲ្យដេវីតកាកដាវិញ1 2បញ្ជូនខ្វៃតែមក3អូកាប់មួយសិនទម្លុះមកមុខមិនខុសពីកម្ពុជាទេបាទខុសទេបាទអូខុសខុសមិនដាប់ត្រឹមខ្លៅមកចោមិនរួចពីកំហុយទេបាទអូមិនកាប៉ះតិចកំហុយហ៎សម្បត្តិមិនផ្លោងឡើងមកលើជួនសុផាណាត់សុផាណាត់តាន់បាទទេបាទគប់បាទគប់ត្រឹមមកមើលសិនបាទជួនបន្តមកខាងក្រោយសិនពិសិដ្ឋពិសិដ្ឋមកសុខពេងសុខពេង1 2ខ្លី1 2ជាមួយហើយបន្តទៀតបាទ4នាក់បាទកាប់បិទសុខពេងបាទ4នាក់ទាត់មកជួយចូលចូលទីនេះចាំប្រកួតទីចូលមក2អូមិនយកទេបាទអុកសាយទៅហើយអុកសាយទៅហើយអឺសុខពេងមានចំហអុកសាយបាទជ្រូលបន្តិចបាទតែសិនកកដាបាទជាអ្នកលើកបាល់ចេញពីជ្រុងឱកាសរបស់កម្ពុជាមានអត់ទេអ្នកចាំទី4ណាស់ដែរតែបាល់កន្លែងនេះនៅសល់ដល់ហើយទេគ្រប់គ្រងបាល់បន្តបញ្ជូនមកក្រោយសិនបាទកន្លែងនេះលើកបាល់ចេញសម្បត្តិឲ្យបន្តមកទៀតកកដាកកដាថែម1នាទីបង្ក្រប់នៅក្នុងវគ្គទី1កកដានៅលុញបាល់សិនកកដាទាញបាល់មួយកកដាលើកអូយជ្រុលបាត់ទៅហើយតែសម្បត្តិជាអ្នកគ្រប់គ្រងបាល់ណែអត់ឲ្យមកមុខទីទាត់នេះទាត់បាល់ចេញខាងក្រៅទីបាទនិយាយរួមមកយើងធ្វើបានល្អនៅក្នុងវគ្គទី1មិនបង្កកំហុសបាទជាពិសេសនោះបាល់សុទ្ធច្រើនដងតែយើងចូលបានមកក្របដែរអនច័ន្ទផូលីនលើកបាល់បន្តមកឲ្យមកវិសិដ្ឋមកវិសិដ្ឋណែសហការបាទជាមួយនឹងសក់អូយទាញសិនខ្លួនឯងមកជឿអញ្ចឹងដល់ពេលគាត់ជឹងគាត់គន់ដែរបាទខាងទី1ឥឡូវកាត់របស់កម្ពុជាទៅសាច់ជាថ្មីបាល់កន្លែងនេះឱកាសរបស់រឿងបុនហៀងរឿងបុនហៀងបញ្ជូនមកក្រោយវិសិនតបមួយសិនបំផ្លងមកកន្លែងនេះកម្ពុជាទាត់មកជើងអូយអើទាញសុទ្ធមកជើងខាងស្ដាំទៅបាល់ឆ្ងាយពីបុតរបស់ទីម៉ូសូដាវីតសូដាវីតត្រូវបានគេចាប់បាល់បានបាទបំផ្លងមកទៅខាងបាទទីម៉ូបាទតបមួយសិនមកសម្រាប់កីឡាករសាវយោសាវយោលើកមកកន្លែងនេះខ្សែការពាររបស់កម្ពុជាបាទគាត់ផ្ដាច់ចេញនៅមិនទាន់តារាឆ្ងាយទេអូយបាទមួយត្រៃទីម៉ូលេសទីម៉ូលេសឱកាសរបស់កម្ពុជាតបមួយសិន90ភេងចំនួនប្រយុទ្ធលើហើយ90ភេងរបស់កម្ពុជាមានឱកាសរកក្របាទៀតជួយជួយទីបំផុតកីឡាករបំរុងមកពីក្រសួងការពារជាតិរឿងបនៀងសិតគ្រាប់ទី2ឲ្យកម្ពុជាបានសម្រេចនៅនាទី70កម្ពុជា2យើងទៅទះតារារូបភាពយឺតយឺតការសុភ័យលេងតែហាក់ការគ្នាបានយ៉ាងល្អណាស់កាប់2 3កាប់ហើយក៏មានឱកាសសុទ្ធខ្លួនឯងទេទុកចិត្តឲ្យគាត់ឃើញឱកាសល្អអូយការសុភ័យអើកថាគ្រាប់នេះគឺល្អណាស់នៅពេលដែលគាត់ធ្វើពួកកន្លែងនេះក៏តាត់ដល់ប៉ះកែងជើងគាត់គាត់ប៉ះកែងជើងទៅដល់រឿងមុំហៀ33 093កេរ533អាការរបស់កម្ពុជាការសុខភ័យសាច់ចិត្តវិញអូយហេតុអីមិនដូចទី1ហេតុអីមិនដូចមុនណាសុខភ័យសុខភ័យឡើងសង្ហាចិត្តដកគេថាអ្នកអោយល្អដូចផ្ការីចឹងតែអ្នកដែលទៅប៉ះសម្រាប់ទីនោះធ្វើអត់បានល្អទេហើយណាមួយបាល់អំបាញ់មិញក៏រៀងលឿនដែរអ្នកកីឡាករស៊ុតបារាំងទៅដល់សុកភេងសុកភេងទុកឈូសជើងខាងស្ដាំទៅតិចណាតែក៏បិទកណ្ដុកជើងមកយឺតបន្តិចមកវិសិដ្ឋបាក់គាត់ចេញហើយអូយនេះគេថាក្របពីរបស់កម្ពុជាបាទចូលហើយលេខ17តែកីឡាករសៀងចន្ទាតែមានសោកស្ដាយមែនតើឲ្យតែប៉ះជើងកន្លែងណាក៏ដឹងតែជួសដែរឱកាសរបស់សៀងចន្ទាចូលមកដល់កន្លែងនេះទេថាមានឱកាសមកក្របទៅអត់អីទេទីមកគេឆាប់ចន្ទាសៀងចន្ទាសៀងចន្ទាឲ្យបន្តការសុកភេងការសុកភេងការសុកភេងទៀងការសុវ័យកាប់មួយទៅមុខបន្តទៅទៀតឱកាសរបស់កម្ពុជាក្រុមទី3កន្លែងហើយយេបានដល់សោកចន្ទាចូលសៀងចន្ទាចូលហើយប្រាំតដោចូលសៀងចន្ទធាមិនបាន5នាទីផងសៀងចន្ទធាសុទ្ធគ្រាប់ទី3ឲ្យកម្ពុជាយ៉ាងស្អាតនាំមក3-0ទៅលើសុខភេងបាទរឿងសុខភេងសម្រាប់ចិត្តសុទ្ធមកពុំមានឱកាសមានមុំល្អដែរក្នុងការបន្តប៉ុន្តែត្រូវបានសក្រុអ្នកចាំទីខ្ទាតមកវិញចូលទៅដល់ជើងសៀងចន្ទធាបាទសៀងចន្ទធាផ្ដាច់តែម្ដងបាទគឺទទួលបានគ្រាប់ទី3សម្រាប់កម្ពុជានៅនាទីទី78នេះឥឡូវនេះកម្ពុជានាំមុខបណ្ដោះអាសន្នទាត់មួយស្រាលស្រាលទេបាទសុខស្រាលស្រាលទេបន្តិចមកបញ្ជូនមកលើ
បាទយ៉ាងម៉េចដែរទាត់ទេទាត់ហើយបាទមិនចាំគុកបាទបញ្ជូនមកលើតែម្ដងសៀងច័ន្ទធា2សមា2-3កាប់មួយសិនបញ្ជូនបន្តហត់បាទអូខេឥឡូវបាទកាក់កដាកំពុងទៅតាមបាទគ្រប់ក្រុមមកបានវិញកាក់កដាដំណើរបានវិញកាប់មួយសិន2-3បាទតាមប្រកួតក្នុងជុំបាទសុភេងខាងឆ្វេងបាទលេងបន្តជាមួយនឹងសៀងច័ន្ទធាសញ្ញាសម្លងដៃគូសុភេង4គ្រាប់ទៅហើយកៅសុភេងកៅសុភេងនឹងសៀងច័ន្ទធាបាទលេងស៊ីចង្វាក់គ្នាល្អប្រសើរណាស់បាទ1-2 1-2ឆ្វេងស្ដាំឥឡូវនេះកៅសុភេងដែលជាអ្នកទទួលបញ្ជូនបាល់ឲ្យជាច្រើនកកឥឡូវក៏បានសម្រេចទីដោយការទាត់បញ្ចូលទីនៅនាទីកងនាំមុខ4ទល់នឹង0បាទអញ្ចឹងធានឲ្យសុភេងវិញបាទអត់ទុកច្រើនទះយើតែម្ដងបាទល្អបំផុតចំចំណុចចំចំហើទាត់តែម្ដងបាទបាទល្អពីចន្ទធាដូចគ្នាបាទផ្ដល់ឲ្យសុភេងពេញចំហើជាមួយនឹងប្រអប់ជើងខាងស្ដាប់មកកន្លែងនេះសិនកាក្រាអ្នកទាញអាទាញទាញបារាតិចតិចលេខ16ទៅទៅទៅចូលជាវ៉េសលីបាទឲ្យបន្តបន្ទប់មួយទៀតបារាំងបារាំងទប់មួយសិនបាទចូលមកកដាលវិញបាទជាមួយនឹងឲ្យកន្លែងនេះទៅរួចទេទៅរួចទេជាវ៉េសលីឲ្យឱកាសកន្លែងនេះទប់មួយសិនគាត់មកជើងអូយស្រាលពេកស្រាលពេកកន្លែងនេះទៅសើជួយរឹងប៊ុនហៀងដូចជាបងប្អូនជានិស្សិតឬក៏អ្នកធ្វើការនៅប្រទេសហ្វីលីពីនយើងតែស្ថានារូបភាពយឺតបាល់កតមកវិញប៉ាសៀងកន្ធាតូបមួយសិនគាត់ទាត់មកជើងខាងស្ដាំបំប៉ងសំណាញ់ទីគ្រាប់ទី5ហើយជាគ្រាប់ទី2រត់ខាងខាងឆ្វេងបន្តសម្បត្តិប្រាំពុទ្ធបាននាំមកទៅមុខកាប់មួយសិនមួយគ្នាគ្នាបាទរើសចាំបាទគឺយ៉ាងមិនកសមដែរបាទយើងកំពុងទៅមានឱកាសគ្រប់គ្រងបាល់បានយ៉ាងច្រើនបាទបញ្ជូនឆ្លងទៅខាងស្ដាំវិញបាទភ័ក្រសុភ័ក្របាទស្នូកញ្ចែបញ្ចប់របស់លោកអញ្ញាកដាហាសាន់